វ៉ាទីកង់គ្រោងរៀបចំព្រឹត្តិការណ៍នៃកិច្ចប្រជុំគំពូលកីឡាមួយនៅខែកញ្ញាខាងមុខកិច្ចប្រជុំគំពូលអន្តរជាតិស្ដីពីកីឡាដែលត្រូវបានផ្សព្វផ្សាយដោយក្រសួងសម្រាប់ការកោះហៅគ្រួសារនិងជីវិតសហគមន៍ជាមួយក្រសួងអប់រំនិងការអប្របងនឹងមូលធិយូហានប៉ូលទី2សម្រាប់កីឡាគ្រោងនឹងរៀបចំឡើងនៅបូរីវ៉ាទីកង់នៅថ្ងៃទី29និង30ខែកញ្ញាខាងមុខនេះបតាមសេចក្តីរាយការណ៍របស់វ៉ាទីកង់ញូ ប្រធបដាលបានបន្តថាប្រធាននាយកប័ត្រនៃកិច្ចប្រជុំគំពូលនេះគឺកីឡាសម្រាប់ទាំងអស់គ្នាភាពស្អិតរមួតនឹងដំណើរតាមបុគ្គលម្នាក់ៗប្រធបដាលបានបញ្ថាំថាកិច្ចប្រជុំគំពូលកីឡានេះនឹងប្រមូលផ្តុំអ្នកកីឡាករល្បីៗស្ថាប័ននិងអង្គការអន្តរជាតិអាភិបាលនានាដើម្បីឆ្លើយតបទៅនឹងការអំពាវនាវរបស់សម្ដេចប៉ាបស្ដីពីទំនួលខុសត្រូវសង្គមនៃកីឡានិងសារៈសំខាន់នៃការអនុវត្តកីឡាជាមធ្យោបាយនៃការលូតលាស់របស់មនុស្សការអប់រំនិងការវិញ្ញាណ ព្រឹត្តិការណ៍នេះត្រូវបានៀបចំឡើងដើម្បីឲ្យកីឡាគឺជាច្រកមួយដែលក្រុមគ្នាអាចចូលរួមបានដោយមាននានាការនយោបាយដោយខ្ញុំបាទច័ន្ទមនុតអវអេផ្នែកសំលេងនៃសេចក្តីពិត